្រមលលោកពោត្រជាអង្ចាដូចរុកជីវាដែលធ្លាប់មេត្តាប្រណីនំច្របាច់គង់ក្នេកក្នកប្រឡាយនឹងប្តីអោគុណធៀបកាប្រៃតាថ្លៃបាត់ទៅទីណាត្បូងពេញនៅមានប្រាំងរាប់រយម៉ឺនលានសូមបដោជាទីនកំប្រែពំបានហាត់ថាអងរឹងធ្លាប់ដេកអងរែធ្លាប់ដាក់ផលាចានឆ្នាំងខ្សឹបសួរថាតើស្រស់ជីវាបាត់ទៅណាហើយអេលើវិចាគីតាសួរបងសួររកនោះលោកម្ចាំកូនពេលខ្នាយឃើញតែខ្ទមនេះម្ចាំអើយទៅណាហើយព្រលឹងបងអើយបងសែនរងងីទំនួនគីតាចោចាប្រាប់ស្រុកបៃលិនស្នែដូចសូបិនមានឆ័ន្ទគ្មានក្តីមេតាបងយំរាប់ប្រៃស្រីសាជាមួយសងសាដៃបងអោគីតាជីវាប្រកុសណាថ្មីឃើញស្រមោលលោកពោត្រជាអង្ចាដូចរុកជីវាដែលធ្លាប់មេត្តាប្រណីនំច្របាច់គង់ក្នេកក្នកប្រឡាយនឹងប្តីអោគុណធៀបកាប្រៃតើថ្លៃបាត់ទៅទីណាត្បូងពេជ្រនៅមានប្រាំងរាប់រយម៉ឺនលានសូមបដោជាទីនកំប្រៀបពំបានហាត់ថាអងរឹងធ្លាប់ដេកអំរែកធ្លាប់ដាក់ផលឡាចានឆ្នាំងខ្សឹបសួរថាតើស្រស់ជីវាបាត់ទៅណាហើយអីលើវិចាគីតាសួរបងសួររកនោះលោកម្ចាំកូនទេលខ្នាយឃើញតែខ្ទមនេះម្ចាំអើយទៅណាហើយរលឹងបងអើយបងសែនរងីទំនួនគីតាចោចាប្រាប់ស្រុកបៃលិនស្នែដូចសូបិនមិនឆ្ងគ្មានក្តីមេត្តាបងជុំរាប់ប្រៃស្រីសាជាមួយសងសាដៃបងអោពីតាជីវាប្រកុសណា